นปราจีสอบអរវ័យត្រឡប់ឲ្យទ្រូងចុកចាប់រីងរៃចង់ឲ្យកាយនៅលើមេជួយសួរពាក្យនិងទៅស្រីព្រោះចិត្តចង់រៃអ្នកស្រីតែម្នាក់ឯងរៀងមកគឺអូនស្នេហ៍គេមានមេទុកបងត្រឹមមិនអូននៅនឹកគិតទាំងគេធ្លាប់ក្បត់ចិត្តស្រីបងជាឆ្លើយស្នេហ៍មែនទេមីមេប្រាប់បងផងថ្លៃឬមួយក៏ស្រីតាំងចិត្តត្រូវធ្វើបែបនេះនៅចាំបានទេប្រលឹងបងអើយខ្យល់បងល្វើយល្វើយរោគស្រីរកកាយរួមគ្នាពីអ្នកនឹងបងតែពេលនេះមិនល្អប្រែថ្មីមួយខែដល់ថ្ងៃស្រីនឹងភ្លេចនឹងសន្យាតែបងនៅចាំតួអូនព្យាយាមបំភ្លេចញ៉ាពីងឆ្លងកាត់เด็กที่ได้นึกแสนชงายถ้าบ้องสนายโอนรอโหดวงแบงดวงใสชั้นนายดังที่ชอมชายจิตกายบ้องสเตอร์คลายจีกจอยจิตกายบองสเตอร์คลายจีกจ